ពេលពាន់ទៅនឹងវិស័យអប់រំដដែលនេះនៅថ្ងៃ8មករានេះដែរនិស្សិតអាហារូបករណ៍របស់កម្ពុជាសាមសិបប្រាំរូបទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសនូវែលសេឡង់ជួបសម្ដែងការគួរសមជាមួយអាយដាមសុកសុគិនរដ្ឋមន្ត្រីក្រសួងទេសចរនៅក្នុងឱកាសនោះអាយដាមបានណែនាំទៅដល់និស្សិតកម្ពុជាទាំងអស់ថាក្នុងនាមជានិស្សិតកម្ពុជាត្រូវតែធ្វើជាទូតដល់វិស័យវិសាលនៅក្នុងការតេទីនទៅចរអន្តរជាតិមកទស្សនាកម្ពុជា ដោយទទួលបានឱកាសណែនាំបណ្ដានិស្សិតបានប្រាជ្ញាចិត្តធ្វើជាទូតដល់អបបំផុតផ្សព្វផ្សាយអំពីគោលដៅទេសចរកម្ពុជាតេទៀងមិត្តភ័ក្ដិបរទេសនិងអ្នកទេសចរអន្តរជាតិមកទស្សនាកម្ពុជាឲ្យកាន់តែច្រើនបណ្ដានិស្សិតបានថ្លែងថានៅពេលនេះពួកគេបានទទួលអនុសាសន៍ណែនាំជាច្រើនអំពីសក្ដានុពលទេសចរកម្ពុជានិងការអនុវត្តគោលនយោបាយលើកទឹកចិត្តតេទៀង ទេសចរអន្តរជាតិមកទស្សនាកម្ពុជាហើយក្នុងដំណើរអញ្ជើញទៅសិក្សាថ្នាក់ក្រោមឧត្តមសិក្សានៅប្រទេសនូវែលសេឡង់នេះនឹងជួបនិស្សិតមកពីបណ្ដាប្រទេសផ្សេងៗជាច្រើនហើយពួកគេនឹងខិតខំប្រឹងប្រែងផ្សព្វផ្សាយគោលដៅទេសចរកម្ពុជាជូនដល់មិត្តរួមថ្នាក់ក៏ដូចជាពលរដ្ឋបរទេសនានាឲ្យមកទស្សនានៅកម្ពុជា ក្នុងនាមនាងខ្ញុំជានិស្សិតជ័យលាភីហារូបករណ៍មួយរូបទៅកាន់ប្រទេសនូវែលសេឡង់នាងខ្ញុំហើយក៏ដូចជាក្រុមនិស្សិតទាំងអស់គឺបដិញ្ញាចិត្តថានឹងប្រណិប័តខ្លួនឲ្យល្អក្នុងនាមជាទូតតំណាងឲ្យកម្ពុជាហើយផ្សព្វផ្សាយឲ្យបានច្រើនពីប្រទេសកម្ពុជាក៏ដូចជាវប្បធម៌រេរធម៌ដ៏ល្អរបស់យើងឲ្យពិភពលោកបានស្គាល់ហើយក៏ដូចជាតំបន់ទេសចរនានាដើម្បីឲ្យប្រជាជនក៏ដូចជាមិត្តភ័ក្ដិបរទេសទាំងអស់នោះ
dương đại chi tu tầng ơn ní nâng chia dâm sắp sai tam là dạ ca tìm mùi cư rô nơi thua chi mà nụ lõ xâm rạp ở sân cung chết hay product bắt luôn ca nỉ dây đây cả đôi chia tùm nạ tùm nông nên ní cư trâu tài khai tư chia ở bà chia chân cùng rù đồng bay đồng nàng ở Campuchia đại nhà chất thang nhóm nâng miền ca tùm nạ tùm nông lõ chung mùi nâng bà rùm thân nạ bọc nhóm hay nâng tùm nạ tùm nông lõ chung mùi nâng nạ chất khang hay nâng dương nâng chia dâm sắp sai bí bà bà thoa bà bà tê Campuchia dương tê tôn chung mùi nâng ạ tạ xin nhàn bà dương nâng chia đọc phiếp chia bà dương hay nhóm nâng chia dâm sắp sai bí ạ rìa thoa bà dương nằm bây ai bí phụ lô kê đồ tù sqoal nâng nó mất phẹt mà mà lên bà tê Campuchia dương bà đại sa tờ thứ hai nick nhóm anh chơi cho room chụp nốt xem xem nào chụp môi nâng đom rạp mặt trời cái xuống tết sẽ cho hay nhóm miền sẽ cái sao mà nó rìa mình tên đại ban chụp xem nào chụp môi lộc đom hay tụ ban nơi anh sa chỉ tràn pilo đom krong ca bom nom nơi vạn bát hoa nâng tết sẽ cho bắc campuchia tất cả potato vẽ sẽ lắng đầm bay tụ ban một vinh nơi nhiều tết sẽ cho chỉ tràn mà căn potato bò dê chẳng នៅក្នុងជំនួបជាមួយក្រុមនិស្សិតឯកឧត្តមសុកសុកេនរដ្ឋមន្ត្រីក្រសួងទេសចរបានថ្លែងការអបអរសាទរចំពោះសិស្សនិស្សិតជ័យលីភីទាំង35រូបដែលទទួលបាននូវអាហារូបករណ៍ថ្នាក់បណ្ឌិតនិងអនុបណ្ឌិតទៅសិក្សានៅប្រទេសណូវែលសេឡង់សម្រាប់ឆ្នាំសិក្សា 2024-2025 ហើយឯកឧត្តមបានវាតម្លៃខ្ពស់ចំពោះនិស្សិតទាំងអស់ដែលជាកូនខ្មែរអ្នកបន្តវេនដ៏មានសក្តានុពលនិងសមត្ថភាពខ្ពស់អាចចាប់យកនៅឱកាសអាហារូបករណ៍របស់រាជរដ្ឋាភិបាលទៅសិក្សានៅ Nova Zealand ឯកឧត្តមសុកសកេនបានថ្លែងទៀតថាតាមរយៈការទទួលបាននៅអាហារូបករណ៍សិស្សនិស្សិតទាំងអស់នឹងក្លាយទៅជាទូតនាំសារផ្សព្វផ្សាយពីវប្បធម៌អរិយធម៌និងសក្តានុពលវិស័យទេសចរកម្ពុជាលើឆាកអន្តរជាតិដូច្នេះសិស្សនិស្សិតទាំងអស់ត្រូវមានទំនាក់ទំនងល្អអត្តចរិតស្លូតបូតនិងរួសរាយរាក់ទាក់នឹងចូលរួមថែរក្សាវប្បធម៌ប្រពៃណីនិងមោទនភាពជាខ្មែរកំឡុងពេលស្នាក់នៅនិងសិក្សានៅប្រទេសណូវែលសេឡង់ជាពិសេសផ្សព្វផ្សាយមោទនភាពប្រជាជនខ្មែរប្រទេសតូចបេះដូងទូលាយនិងនាំសារល្អៗពីកម្ពុជាទៅលើឆាកអន្តរជាតិ